បាទ hello ជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកទស្សនាចំការដំឡូងទាំងអស់គ្នាបាទបាទខាងនេះឆ្កាកស៊ូបាទបាទឥឡូវយើងងាកមកមើលចំការដំឡូងវិញបាទនេះបាទវ៉ាវកំសរីមែនតើចំណាំដោតបាទតោះឥឡូវយើងធ្វើការដើរទៅមើលចិត្តចិត្តទៅយបាទនេះដោតដោតល្អមែនតើអូខេបាទនេះរងគិតរត់រវល់តែម្ដងបាទតឡើយយើងធ្វើការដើរទៅមើលស្តែនទឹកបាទគឺជាសយោទឹកបាទយើងបូមស្រោចរ៉េនបាទយើងក៏ដាក់ទៅវិញណា